សម្រាប់សំណួរនេះជាបន្តទៀតនេះគឺចង់សួរកញ្ញាតាក់ទងទៅនឹងការដែលកញ្ញាបានឆ្លើយសំណួរនៅលើឆាកណាចាទស្សនិកជនមួយចំនួនឃើញថាកញ្ញានិយាយភាសាអង់គ្លេសបានយ៉ាងល្អប៉ុន្តែក្នុងថ្ងៃនេះគឺចង់ឲ្យកញ្ញាសម្រាយជាភាសាខ្មែរដើម្បីឲ្យទស្សនិកជនរបស់យើងបានទទួលជ្រាបផងជាមួយនឹងសំណួរដែលយើងធ្វើការឆ្លើយនៅលើឆាកចាតាមកម្ពុជាក្នុងកម្មវិធីប្រដាប់ប្រដរបស់យើងគឺមានសំណួរ2វគ្គដែលជាសំណួរទី1គឺសំណួរជាប់10នាក់ចុងក្រោយចាសំណួរនោះគឺគាត់សួរខ្ញុំថាតើកញ្ញាមានអ្វីដែលលេចធ្លោជាងចាបេក្ខនារីដទៃទៀតចាខ្ញុំឆ្លើយដោយធ្វើការរៀបរាប់ឲ្យគាត់យល់ពីមួយចំណុចទៅមួយចំណុចដោយខ្ញុំចាប់ផ្ដើមថាចាប់តាំងពីការចូលរួមក្នុងកម្មវិធីដំបូងគឺខ្ញុំមានការរិះគន់តាក់ទងទៅនឹងកម្ពុជារបស់ខ្ញុំចា៎តែមូលហេតុដែលធ្វើឲ្យខ្ញុំមានភាពលេចធ្លោដោយសារតែខ្ញុំមានភាពអង់អាចខ្លាហានហើយមានភាពជឿជាក់អាចឈរនៅដល់វគ្គនេះបានដូច្នេះហើយនេះគឺជាចំណុចមួយដែលខ្ញុំអាចនិយាយបានថាខ្ញុំមានភាពពិសេសនឹងលេចធ្លោចា៎សម្រាប់សំណួរចុងក្រោយចា៎សំណួរចុងក្រោយគឺសួរតាក់ទងថាតើអ្វីទៅដែលជានិយមន័យភាពជាបបកញ្ញាចក្រវាលចា៎កម្ពុជាឆ្នាំ2020អញ្ចឹងសម្រាប់ខ្ញុំឆ្លើយថាអត្តន័យក្នុងនាមជាបបកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020នាងគឺជាស្ត្រីដែលមានទឹកចិត្តល្អជាស្ត្រីដែលមានទំនួលខុសត្រូវជាស្ត្រីដែលអាចធ្វើជាសំឡេងដល់ស្ត្រីផ្សេងទៀតហើយជាស្ត្រីមួយរូបដែលត្រៀមខ្លួនរួចជាស្រេចត្រៀមខ្លួនរួចជាស្រេចក្នុងការប្រឆាំងឬក៏ប្រឈមនៅអ្វីដែលគាត់ប្រឈមនៅមុខគាត់នឹងឯងចា៎ហើយនេះហើយជានិយមន័យអត្តន័យក្នុងនាមជាបបកញ្ញាចក្រវាលកម្ពុជាចា៎ចា៎ហ្នឹងហើយជាចម្លើយរបស់ខ្ញុំចា៎ក៏ជានារីដែលមានទឹកចិត្តល្អមានទំនួលខុសត្រូវជាសំឡេងដល់នារីដទៃហើយជានារីដែលត្រៀមខ្លួនរួចជាស្រេចចា៎